ពលរដ្ឋរីកគុណពេញមួយប្រទេសរឿងមន្ត្រីមន្ទីរបរិស្ថានខេត្តស្ទឹងត្រែងប្រលែងសត្វក្រពើ២៥ក្បាលនិងនាយកថាវាស្លូតមិនចេះស៊ីសាច់នោះទេទោះបែបនេះពីថ្ងៃដែលមានប្រជាពលរដ្ឋពេញមួយប្រទេសបានបង្ហាញក្តីព្រួយបារម្ភចំពោះសកម្មភាពដោយមន្ត្រីមន្ទីរបរិស្ថានខេត្តស្ទឹងត្រែងបានប្រលែងសត្វក្រពើមានទំហំធំដែលមានចំនួន២៥ក្បាលទៅតំបន់មួយដោយមិនព្រួយខ្លាចសត្វទាំងនោះបង្កគ្រោះថ្នាក់ដល់ពលរដ្ឋនោ
មន្ត្រីរដ្ឋបរិស្ថានបានលើកឡើងថាកុំព្រួយបារម្ភអីក្រពើត្រីដែលបានរលែងចូល25ក្បាលនៅខេត្តស្ទឹងត្រែងនោះជាក្រពើស្លូតនោះទេក្នុងនោះលោកស្រីបានអះអាងទៀតថាសត្វក្រពើត្រីគឺជាសត្វក្រពើកម្រនិងជិតផុតពូជពីប្រទេសកម្ពុជាយើងហើយហើយសត្វក្រពើមួយប្រភេទនេះវាស៊ីខ្យងក្តាមកង្កែបនិងត្រីជាអាហារប៉ុណ្ណោះវាមិនកាច់សាហាវដូចជាក្រពើមួយប្រភេទទៀតដែលស៊ីសាច់ជាអាហារនោះទេទោះយ៉ាងការអះអាងទាំងនេះហាក់មិនត្រូវបានប្រជាពលរដ្ឋគ្រប់គ្រងនោះទេដោយមានមតិជាច្រើនបានចូលខ្លួនទៅលើបណ្ដាញសង្គម Facebook សឹងតែ 100% មិនបានយល់ស្របទៅតាមសម្ដីមន្ត្រីបរិស្ថានរូបនោះឡើយនេះជាការចេញមតិខ្លះៗរបស់ប្រជាពលរដ្ឋដែលយើងខ្ញុំលើកយកមកបង្ហាញមិនក៏ដឹងថាវាមិនកាច់តែវាគ្មានស្អីក៏វាស៊ីដែរចេះតែថាទៅរួចលោកព្រះចាប់បាត់លែងសត្វក្រពើធំធំរាប់សិបក្បាលចូលបឹងនឹងទន្លេវាស្លូតតែពេលវាស៊ីឆ្អែតទេតែវាឃ្លានហើយស្អីក៏ស៊ីដែរគុំគិតថាវាស្លូតឲ្យសោះប្រយ័ត្នខ្លួនណាថាសត្វក្រពើវាអត់កាច់សត្វក្រពើវាកាច់នៅពេលដែលវាឃ្លាននៅពេលដែលវាចង់ស៊ីទោះបីជាមនុស្សក៏វាស៊ីដែរសត្វក្រពើមិនមែនជាសត្វគួរឲ្យស្រឡាញ់ដូចសត្វទន្សាយទេអ្នកយល់បានយល់បើអត់កាច់មិនមិននាំគ្នាយកទៅចិញ្ចឹមនៅផ្ទះអស់លោកអ្នកប្រឡែងនឹងទៅទុកគ្រាន់នឹងកំដរពេលអបសុខមតិមួយទៀតលោកឡើងយ៉ាងកំ plaign ថាក្រពើស្ដាប់ធរនឹងកាន់សិល10វាស្លូតណាស់បងប្អូនអ្នកថាមិនកាច់នោះពេលប្រឡែងហើយលោកហែលទឹកបឹងនោះទៅសត្វក្រពើវាមិនស្គាល់ម្ចាស់ទេចិញ្ចឹមក្នុងអាងដាក់ចំណីរាល់ថ្ងៃឃើញមុខវារាល់ថ្ងៃនៅត្រូវវាខំនាំគ្នាហែកស៊ីចុះមកកន្លែងបឹងចឹងលោកព្រះក្រពើប្រាប់រួចហើយថាវាស្លូតទេក្រពើមិនចេះស្ដាប់ម្ចាស់ទេប៉ុន្មានថ្ងៃមុនវាខំម្ចាស់វាស៊ីនៅសៀមរាបគុំទុកចិត្តឲ្យសោះថាលោកក្រពើស្លូតណាស់បងប្អូនវាញ៉ាំតែបន្លែផ្លែឈើទេមិនបានទៅជាប្រឡែងសត្វក្រពើចេញទៅវិញលោកព្រះអត់ស្គាល់ឈ្មោះក្រពើគេដឹងពាក្យសម្ដីទាំងនេះគឺជាការព្រួយបារម្ភរបស់ប្រជាពលរដ្ឋហើយក៏មានអ្នកខ្លះក៏បានសួរទៅប្រធានមន្ត្រីរដ្ឋបរិស្ថានលោកស្រីជាខេងដែលថាចុះបើក្រពើនេះបង្កគ្រោះថ្នាក់ដល់ប្រជាពលរដ្ឋនៅថ្ងៃណាមួយតើលោកស្រីជាអ្នកចេញមុខទទួលខុសត្រូវដែរឬទេប្រសិនបើមានហេតុការណ៍នោះកើតឡើងសូមលោកគុំរត់យករួចខ្លួនឲ្យសោះដល់លោកស្រីជាហេងដែលថាចុះបើក្រពើនេះបង្កគ្រោះថ្នាក់ដល់ប្រជាពលរដ្ឋនៅថ្ងៃណាមួយតើហ៊ានចេញមុខទទួលខុសត្រូវដែរទេសូមបងប្អូនបញ្ចេញមតិនៅខាងក្រោមនិងសូមបងប្អូនជួយចុច Like Page, Follow Page, Share, Subscribe ម្នាក់មួយផងសូមអរគុណសូមជម្រាបលា